ើយចូលបានដល់ទេវតានិងវត្ថុស័ក្តិសិទ្ធិដែលថែរក្សាខ្ញុំញាតក្នុងសង្សារវដ្តទាំងអស់ទាំងញាតនៅមានជីវិតនិងញាតដែលចែកឋានម្ចាស់កម្មពីទាំងអស់ទាំងជាតិមុននិងជាតិនេះអមនុស្សទាំងឡាយដែលត្រូវការបុណ្យកុសលសូមរីករាយអ្នកមោទនាទទួលយកចំណែកបុណ្យនេះផងចុះដោយអំណាចបុណ្យនេះខ្ញុំសូមប្រាថ្នានៅសេចក្តីសុខទាំងកាយទាំងចិត្តក្នុងបច្ចុប្បន្ននិងអនាគតជាតិសូមយល់ច្បាស់តែនឹងធម៌កុំឲ្យភ្លេចភ្លាំងវង្វេងមៀមានចិត្តបាបកុំបីមានឱកាសជ្រែកចិត្តខ្ញុំឡើយដរាបដល់ព្រះនិព្វានជាទីបំផុត Thank you.